បាទសួរម្ដងទៀតអឺពីអាននិយាយមិញពីអានជួបណាគេជួបសុភាយ៉ាងហើយបាត់បាត់ឡើងគាត់ណាប៉ាសួរបាទប៉ាប៉ាថប់ថតរូបគេហើយគាត់ណៃចង់ហៅសុភាទៅហើយទៅហៅហើយប៉ាប៉ាទៅទៅទៅប៉ាមានលេខគេទេឥឡូវប៉ាប៉ាសួរសិនអឺហេតុអីបានហៅសុភាសុភាហៅសុភាទៅហើយអីហើយចង់ហៅសុភាឯងចឹងហើយអាឡាប៉ាប៉ាសួរសិនតែបានហៅអីហៅយ៉ាងអីហៅអីអីមកលេងមិនអូនចាំមកលេងមិនអូនហើយគេត្រូវអីយើងមកគេហៅហៅគេមកលេងអូនហ្នឹងគេត្រូវអីយើងគេត្រូវអីអូគេត្រូវទៅយកបាយទៅបាយអីពឹងហើយអីអត់យកផៃយងយកផៃឯងអូចាំមកចាប់បញ្ញាក្លាហានហ្នឹងហើយអូហើយលីផៃហើយលីផៃហើយអាឡាប៉ាប៉ាសួរសិនអេលីហើយនឹងសូវីសាស្រឡាញ់មួយណាស្រឡាញ់សូវីសាហេតុអីបានស្រឡាញ់សូវីសាអូអីស្រឡាញ់ពេកណាអញ្ចឹងអូនស្រឡាញ់ពេកហើយអឺចាញ់អីចាញ់នឹងសូវីសាទេអ៊ីអនអីយកនាំសូវីសាទេអ៊ីអនទៀតហើយហើយហើយបានគេជូនតើតើកន្លែងចេះបើកឡានហើយសូវីសាណាសូវីសាណាទីជីបងគេខាចំអេហើយបើដឹងគេបងហើយមិនក៏នៅស្រឡាញ់គេចឹងអត់ខ្លាចគេធំជាងហ្នឹងអូខេសូវីយ៉ានឹងធំជាងបញ្ញាណាធំពីយ៉ាណាជាងធំជាងវាខាទៀតអឺហើយមិនទៅស្រឡាញ់គេចឹងអូយ៉ាស្រឡាញ់វាខាឆាឆាសូវីយ៉ាណាប៉ាប៉ាដឹងហើយហើយហើយស្រឡាញ់យកធ្វើអីអូឆាអេអេយ៉ាស្រឡាញ់គេអឺចង់ស្រឡាញ់គេចឹងហ្មងហើយនិយាយត្រង់ត្រង់ចឹងហ្មងអត់ខ្មាស់គេហើយក៏ឲ្យមានលុយចាំគេអត់មានកាមានណាមានម៉ានពីមានពីពីអើយពីអើយពីអើយលើខ្មែរពីអើយដុល្លារអើយលើខ្មែរពីអើយលើខ្មែរតែចាំកូនគេមិនយល់លោកហើយសូវីយ៉ាមកគេឡើងស្អាតដូចអឺរ៉ុបអាកូននេះកាត់អឺរ៉ុបឯងគាត់ទៅស្រឡាញ់កូនគេមានលុយតែ200ហ្នឹងហ៎ឥឡូវបញ្ញាចង់ជួបប៉ានៅទៅជួបជួបជួបមែនណាហើយហ៊ាននិយាយមួយប៉ាប៉ាគេអត់គេចេះតែអង់គ្លេសហ្នឹងគាត់ហ្នឹងនិយាយចេះខ្មែរហ្នឹងនិយាយខ្មែរម៉ាក់គេម៉ាក់គេជនជាតិបរទេសប៉ាគេខ្មែរហើយគាត់ហ្នឹងទៅជួបម៉ាក់គេញ៉ាំគ្នាដល់បានហើយចេះតែជួបប៉ាគេអញ្ចឹងគាត់ហ្នឹងចេះតែនិយាយមកប៉ាគេអត់អេហ៎តែនិយាយប្រាប់ប៉ាគេទៅថាពីញ៉ាំស្រឡាញ់កូនអ៊ំឈ្មោះសូហ្វីយ៉ាអញ្ចឹងណាហ៊ានណាហ៊ាននិយាយហ៊ានក៏ប៉ាអីឲ្យប៉ាទៅនិយាយម៉េចគាត់ហ្នឹងណែនិយាយគួរឲ្យគាត់ហ្នឹងសម័យខ្លួនគាត់ឯងត្រូវតែបង្ហាញភាពក្លាហានរបស់ខ្លួនឯងមិនឲ្យប៉ាប៉ាទៅនិយាយវិញប៉ាប៉ាចេះនិយាយប៉ាប៉ាចេះប៉ុន្តែប៉ាប៉ាមនុស្សចាស់ហ្នឹងខ្លួនឯងនេះក្មេងៗស្រឡាញ់គ្នាតែទៅនិយាយគ្នា